នេះយើងចង់ចេះចង្វាក់ដែលឆតអាចង្វាក់ដែលឆតហ្នឹងពេលយើងហូកអត់ត្រូវគេក៏វាលោតទៅចាប់គេដែរគេទៅពេលយើងហូកទៅហ្នឹងគឺអត់ត្រូវទេក៏ប៉ុន្តែចង្វាក់របស់យើងគឺលោតទៅចាប់គេយកហ្មងគេទៅគឺវាលយខ្លាំងបើសិនជាយើងចេះក្បាច់ហ្នឹង enemy គឺមិនអាចរត់គេចពីយើងបានទេដោយសារតែយើងហូកអត់ត្រូវទេក៏ប៉ុន្តែចង្វាក់របស់យើងគឺលោតទៅចាប់គេយកហ្មងសូម្បីតែ hero Hanabi CC មញូនក៏យើងអាចហូកមកបានដែរឲ្យតែចង្វាក់របស់យើងហក់ទៅចាប់គេក៏ប៉ុន្តែទៀមទាអ្នកគ្នាចេះជាមួយនឹង observation haki ទៅចេះតាមធម្មតាក៏បានដែរមិនដល់កម្រិត advance ក៏បានដែរចេះ observation haki ភ្លាមចេះចង្វាក់ដែលឆក់ភ្លាមមកនេះខ្ញុំប្រាប់តែបន្តិចដឹងតែយល់ហើយហើយ technique របស់ខ្ញុំហ្នឹងគឺចាំហូក golan របស់គេនិយាយទៅគឺបានសម្រេចរហូតដល់នេះចាំហូកក៏ដឹងតែបាន100%ហើយក៏ប៉ុន្តែកន្លែងនេះបាញ់គាត់អត់សូវឈឺទេដោយសារតែគាត់ flick ទៅចូល turret ទី1អ្នកដឹងស្រាប់ហើយ turret ទី1ក្នុង turret ទី1គឺយើងបាញ់អត់សូវឈឺទេប៉ុន្តែអត់អីទេតែគាត់អស់ flick ទេដឹងតែស្រួលវាយហើយហើយប្រាដល់ថៃកូរ៉េនេះគាត់ក៏តែគាត់តាន់អ្នកនេះគាត់ឈរខ្ញុំវាយលេងមានណាគ្នាខ្ញុំ3អ្នកកន្លែងហ្នឹងភោកចុះភោកឡើងបាទឆ្អឹងជំនីខ្ទៃបានដំណក់ជាដំបងទៅណាខ្ញុំហូក Exia មកកន្លែងនេះកន្លែងហ្នឹងវាយគាត់បខំបខំឲ្យគាត់ដាច់ទេអ្នកនេះដោយសារតែខ្ញុំទទួលអារម្មណ៍ដឹងតកាការ៉ាគេដើរមកដល់ខ្ញុំមើលខ្ញុំកិច្ច flame shot នេះខ្ញុំទទួលអារម្មណ៍ដឹងមុនណាហាក្បាច់មកនេះគឺខ្ញុំចូលចិត្តប្រើជាងគេដល់ពេលតែឃើញថៃកូរ៉េយើងយើងផ្ទះភ្លាមភ្លាមមក Exia ដឹងតបាក់ ultimate ដែលខ្ញុំហូកគាត់មកកន្លែងហ្នឹងមានណា ultimate របស់គាត់វេកបានហ្នឹងឃើញអ្នកនេះអាហ្នឹងគេហៅថា battle IQ អាហ្នឹងស្រេចលើបញ្ញារបស់យើងទេយើងវាយចុះវាយឡើងបាទឆ្អឹងជំនីខ្ទេចទៀតសម្រាប់គ្នាយើងណាដែលមានតម្រូវការដាក់ដុំ KQ ទៅក្នុង game Mobile Legends ដែលមានតម្លៃសមរម្យអ្នកគ្នាដាក់បាននៅខាង Macarena ហើយការ free ticket របស់ Event Skin Fanny Legend គឺសល់តែ2ថ្ងៃទៀតទេអញ្ចឹងគ្នាយើងណាគេអត់តាន់ដាក់មកដាក់យកហើយមកតើបានដាក់ដុំ KQ យក full ticket អ្នកគ្នាប្រកាសជាស្ដាយក្រោយដោយសារតែ skin នេះគឺស្អាតខ្លាំងណាស់អញ្ចឹងតន់គេនៅ free ticket តែ2ថ្ងៃទៀតអ្នកគ្នាដាក់ហើយហើយមកនេះដាក់ខាង Macarena នឹងទទួលបានជាមួយនឹងតម្លៃសមរម្យខ្លាំងមែនទែនអ្នកគ្នាគឺទៅតម្លៃសមរម្យខ្លាំងមែនទែនខ្ញុំធានាសុវត្ថិភាពជូនដល់ខោមកអ្នកគ្នាទៀតមកឥឡូវនេះប្រាដល់ Karina លេងលង្ការីណាបាក់ទឹកចិត្តណាអ្នកគ្នាមើល item របស់គាត់ដល់ពេលអាវ cross shot បាត់ហ្នឹងចប់បាត់ហើយប្រាដល់បាក់ទឹកចិត្តបាត់ហ្នឹងលេងតន់ចប់ហ្នឹងហើយកន្លែងនេះខ្ញុំមានល្បិចមួយខ្ញុំឲ្យថៃគេរៀបគាត់ស្រូបខ្ញុំមកអ្នកគ្នាខ្ញុំដើរឲ្យគាត់ស្រូបលេងដើរកន្លែងហ្នឹងឲ្យគាត់ស្រូបលេងមកឱកាសល្អរបស់ខ្ញុំហើយហូក Exia មកបណ្ដោយហូកម្ដងខ្ញុំចុចកឲ្យប៉ុន្តែក្បាច់ហ្នឹងដាក់នុយយើងធំណាស់អ្នកគ្នាអាហ្នឹងប៊ីសប៊ីសដាច់ដែរហ្នឹង When I was small had aloha ឈឺចាប់ស្នាមចឹងពេលគ្មានជីវ៉ាអារម្មណ៍ប្រែប្រួលខុសពីធម្មតាចង់ចាក់ចេញឆ្ងា